តើអ្នកដឹងទេថាថង់ប្លាស្ទិកមួយអាចយកជីវិតអ្នកបាន គាត់ទៅថង់ប្លាស្ទិកតាជីកិនទៅបានហើយ ឆាប់ចូលឡានទៅអូនចុះទៅមើលសិន មិនដឹងជាស្អីទេអេអ៊ំមកដេកនឹងទៅអីអត់ខ្លាចស្លាប់ទេអីហេមិនដែលជួបរឿងអញ្ចឹងសោះបើជីបុកគិតមិនទៅ គាត់ប្រហែលជាចង់បានសំណង ហ៎ មានអ្នកខ្លះមានជំងឺធ្ងន់ហើយចង់បានប្រាក់សំណងចុងក្រោយគឺដើម្បីទុកឲ្យអ្នកផ្ទះដូច្នេះហើយនៅលើផ្លូវមិនខ្វល់ថាជាអ្វីទេមិនត្រូវបើកកិនជាដាច់ខាត នេះគួរឲ្យខ្លាចចា ស្រដៀងគ្នាទៅនឹងរឿងគ្រោះថ្នាក់បែបនេះតើអ្នកទាំងអស់គ្នាធ្លាប់ជួបរឿងបែបណាដែរម៉ែយកកំបិតទៅធ្វើអីណាអាយ៉ាតកកកពេញទួយម៉ាក់កាប់វាចាញ់ហ្នឹងណាម៉ាកុំប្រើកំបិតប្រយ័ត្នវាផ្ទុះហា ពីមុនពួកយើងប្រើតែកបិតតាមានអីគ្រោះថ្នាក់ទៅ ហ្នឹងហើយនោះជាសំណាងរបស់ម៉ាក់អីរបស់ដែលមុតណាវាងាយនឹងចាក់ធ្លុះហ្គាទូទឹកកកណាពេលវាលេចហ្គាចេញមកវានឹងពីមុនមិត្តរួមការងាររបស់ខ្ញុំណាក៏ធ្វើអញ្ចឹងដែរហើយផ្ទុះត្រូវភ្នែករបួសមួយចំហៀនទៀតហ៎ ហ៎ អូយយឯងនិយាយអញ្ចឹងម៉ាក់ភ័យស្លាប់ហើយ អើយហាឡាហាឡា ប្រាប់ហើយថាឯងញ៉ាំមិនកើតទេឯងមិនជឿឆាប់ផឹកទឹកត្រជាក់ទៅដើម្បីមិនសាបជាតិហិល កុំផឹក អាយ៉ាគ្រាន់តែផឹកទឹកត្រជាក់តាវាគ្មានស្អីទេ ម៉ាក់ម៉ាក់កូនបាក់ដងហើមហ៎ តាមពិតទៅគ្រាន់តែបៀមស្ករម្ដុំណាចាំតែពី3នាទីគឺវិបត្តិហិលហើយញ៉ាំហិលហើយផឹកទឹកម្ចាក់ភ្លាមៗអញ្ចឹងទុយទៅវិញគឺវាបណ្ដាលឲ្យរលាកបំពង់កធ្ងន់ធ្ងរហើយការហើមបំពង់កគឺវាបណ្ដាលឲ្យប៉ះពាល់ដល់ផ្លូវដង្ហើមអ្នកជំងឺជួយមិនបានសឹងតែមានរាល់ឆ្នាំនេះសំណាងហើយគឺមិនទាន់ពេលឥឡូវគ្រប់គ្រងបានហើយ អរគុណ អរគុណ ណាស់លោកគ្រូ លោកគ្រូ ពេទ្យ ពេទ្យថ្ងៃក្រោយចេះប្រយ័ត្នហើយ ការពិនិត្យលើកនេះពួកខ្ញុំបានរកឃើញដុំសាច់នៅក្នុងបំពង់ករបស់គាត់វាអាចនឹងជាដុំក្រពីងទីរ៉ូអ៊ីតទៅពិនិត្យមើលសិនទៅ អូនសំឡាញ់អរគុណអូនហើយដែលបានគិតទុកមុនហើយចេះប្រុងប្រយ័ត្ននិងការពារថ្ងៃក្រោយមានរឿងអីបងស្ដាប់តាមអូនទាំងអស់ អូនមានអារម្មណ៍ថាដូចជាធំក្លិនពងមាន់ស្អុយគឺក្លិនហ្គា នេះនេះបងដឹងហើយពេលហ្គាសធ្លាយមិនអាចបើកភ្លើងបានទេបងទៅបិទភ្លើងសិន មែនទេនៅស្ងៀមចំណេះដឹងក្នុងការសង្គ្រោះជីវិតត្រូវរៀនឲ្យច្បាស់ដើម្បីសង្គ្រោះជីវិតអ្នកក្នុងពេលជួបបញ្ហា